ឥឡូវយើងងាកទៅខាងបាទភៀកអសកម្មមួយបាទនៅខាងខាត់បៃលិនបាទអញ្ចឹងណានៅខាងខាត់បៃលិនហ្នឹងគឺថាឥឡូវនេះពងតែមានរឿងកល័យមួយដែលក្រៅកុកចា៎បាទគឺរឿងកសិផលខ្មែររបស់យើងដែលតកតលហ្នឹងស្វ័យ limit ចា៎ ផ្លាប់ញ៉ាំស្វាយល្មៀតទេគ្នាចាធ្លាប់ជាបងប្អូនគាត់សួរច្រើនព្រោះថាបងប្អូននៅក្នុងខេត្តនេះនៅផ្ទះសង្កេមធម្មតានឹងនៅផ្ទះហ្នឹងណាចាអញ្ចឹងគាត់មានស្ទើរតែគ្រប់ផ្ទះហ្នឹងឯងអញ្ចឹងហ៎ឥឡូវនេះរដូវកាលនៃការប្រមូលផលផ្លែស្វាយស្វាយប្រភេទស្វាយល្មៀតត្រូវបានកំពុងតែបាទឈွင့်កណ្ដាលថ្មែនឹងគាត់ដើរប្រមូលពេញទីក្នុងភូមិនានានៅក្នុងខេត្តបៃលិន គាត់ប្រ მო ទផលបានហើយហ្នឹងគាត់លក់បន្តទៅឲ្យឈ្មោះថៃចា៎ប៉ុន្តែជាអកសារដឹកទៅដល់បាទដូចក្នុងរូបភាពនេះឲ្យបាទដឹកទៅដល់ប្រទេសថៃឲ្យហ្នឹងខាងឈ្មោះថៃហ្នឹងបង្អាប់លំឡៃចា៎ມັນត្រឹមតែបង្អាប់លំឡៃទេគឺបង្អាប់តែគុណភាពទៀតបាទដោយនិយាយកន្លះថាស្វាយពណ៌សម្បុរມັນល្អបាទមើលទៅມັນគួរឲ្យចាក់ទាញ អឺមើលទៅវាមានជොមវាមានប្លែកអីជាងជាដាំចានេះគឺជាការត្រួតពិនិត្យសុខភាពចំណីហារបស់គេយើងដឹងរបស់ផ្កាយយើង90%ទៅហើយមិនមានសារជាតិគីមីទេបាទប៉ុន្តែបើរបស់ដែលនាំចូលមកនឹងខ្ញុំជឿជាក់ថា90%ហើយគឺគីមីគ្មានសេរីសន្តិភាពគីមី យ so <zapped> so ើងមើលថាបលែពីប្រទេសជិតខាងយើងចាមានត្រីຫມឹកអីហ្នឹង subset មាននៅលីសាធិភាពគីមីផ្សេងហើយយើងចូលមកនៅធូររលំមិនមានការទ្រួតមិនទេឯគេវិញសូម្បីតែស្វាយយើងគឺវានៅដល់ក្នុងគ្រាប់បាទចាអញ្ចឹងទៅយើងឃើញថាភាពខុសគ្នាក្នុងចំណុចនេះគឺវាខុសឆ្ងាយខ្លាំងពេកទេបាទអញ្ចឹងអាកញ្ញានៅពេលដែលភ្នាក់ងារខាងជំនួយថៃហ្នឹងគាត់ក៏មើលយោទឯកសារល្អល្អអញ្ចឹងអាស្វាយដែលគេថាមិនល្អហ្នឹងយោទនៅតាម គឺគាត់បង្ខំចិត្តដឹកត្រឡប់មកតាមដីកំណត់វិញចាក់ចោលតែម្ដងកញ្ញាចាក់នៅលឺចャងផ្លើជាតិលេខ57អូចាបាទគឺកាលពីម៉ោង7:30នាទីព្រឹកថ្ងៃទី4បាទមីធូណាឆ្នាំ2017នៅភូមិអូរអិលឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តបៃលិនអញ្ចឹងឯងបង្កការផ្ជាផ្អើល ទ <coughs> ៅដល់ប្រជាពលរដ្ឋនៅក្នុងតំបន់ហ្នឹងចាប់អល់យ៉ាងម៉េចគឺនាំគ្នាប្រមូលកូនប្រមូលចៅមកប្រមូលស្វាយក៏ចាក់ចោលតែម្ដងបាទក៏ចាក់ចោលតែម្ដងខ្ញុំជាពលរដ្ឋនៅតំបន់ហ្នឹងមកប្រមូលយើងទៅបាទមកប្រមូលមានអ្នកខ្លះយកទៅធ្វើជាមជូរអ្នកខ្លះយកទៅចាត់ទទួលទានព្រៀងព្រៀងចារហូតអ្នកខ្លះប្រមូលរបស់ឲ្យល្អល្អទៅលក់បន្តទៀតចាបាទហើយមានស្វាយខ្លះហ្នឹងដែលវាគេហៅថាវាចាស់ល្មមមិនអាចធ្វើពូជបានណាណា បាទគឺចិត្តយកតែក្របទេដើម្បីយកពូជតែមិនដោះដើម្បីលក់កូនបន្តបន្តថានទៀតចា៎ដល់អញ្ចឹងតែខ្ញុំមិនណាយធ្វើមែនតែនស្វ័យកាវិទដឹកពីវៀតណាមនិយាយចំទៅគឺច្រើនមែនតែនចំតែអីរបស់យើងនេះយកទៅប្រហែលទៅមិនទាន់ដល់គូដៅនឹងត្រូវយកចាក់ចោលបណ្ដាផ្លូវឬសារតែគេឲ្យតម្លៃថោកប៉ុន្តែក៏ឡោមមកមានការនាំចូលនៅស្វ័យកាវិទពីវៀតណាមបាទអញ្ចឹងយើងឃើញថាដល់ពេលដែលពជាបាទកសិកល លក់បាទកាសិផលហ្នឹងគឺកាសិផលស្វាយហ្នឹងណាតែឲ្យឈួនខ្មៃគេហ្នឹងខ្ញុំ1គីឡូតម្លៃ3ទៅ4បាតណាតែសັບបលពេលនេះទៅដល់ទឹកដីថៃបាទឈួនថៃហ្នឹងមកអាប់ដោយនៅ1គីឡូត្រូវតា2ទៅ2.5បាតទេចាអញ្ចឹងវាមិនមិនបាន300ចាគាត់ថាលួយថៃ100បាតស្មើ1000ខ្មៃអញ្ចឹង2 3បាតហ្នឹងវាអាច300 300អីបាទអញ្ចឹងมันបាន1000ទេបាទអញ្ចឹងបើយើងងាកទៅស្ដាប់តាមការអះអាងជាមួយនឹងឈ្មោះខ្មែរដែលគាត់បានដឹកទៅដល់ប្រទេសថៃឲ្យហើយចរចារតម្លៃมันត្រូវគ្នាហើយលក់បានតែស្វាយណាដែលគេថាល្អក៏បង្ខំចិត្តដឹកតម្លៃមកវិញគាត់មានប្រសាសន៍យ៉ាងដូចចិត្តថាគឺគេមានចេតនាបង្អាប់យើងតែម្ដងចា៎បាទបង្អាប់ទាំងគុណភាពបង្អាប់ទាំងតម្លៃបាទ ប៉ុន្តែគាត់ឆ្ងល់ថាដាក់ឲ្យໄວនៅពេលដែលបញ្ជាទិញមិនក៏ដាក់តម្លៃលើទីផ្សារហ្នឹងក្នុងកម្រិតមួយដែលអាចទទួលយកបានចា៎តែនៅពេលដែលគាត់ដឹកយកទៅបែរជាទទួលផលមកវិញគឺក្នុងតម្លៃមួយមិនទទួលយកបានអញ្ចឹងការឈិចាក់របស់គាត់គឺមានតែបង្ខំចិត្តចាក់ចោលព្រោះបើសិនជាទុកទៀតក៏មិនដឹងថាមានទីផ្សារនៅឯណាទៅថ្ងៃនេះខ្ញុំថាបងប្អូនឈិចាក់សំបីនេះខ្ញុំមិនមែនជាម្ចាស់ស្ម ਾਈ ក៏ឈិចាក់ត្រង់ថា យើងជង្គងមានខូចគុណភាពបងយើងໃຄគឺគឺសម្រាមរបស់គេគេចោលទៅដឹកយកទៅចោលក្នុងផ្លែហ្មងទៅនិយាយដល់ជាសាយវិញយកក្រកស្ដាប់ហ្មងទៅគេនៅរបស់គេកញ្ញាមិនគេបោះចោលខ្ញុំលូកឲ្យយើងយើងយកមកលូកឲ្យវិញរបស់យើងតែគេចោលហើយហ្នឹងដល់តែយើងថ្ងៃនេះវិញរបស់ដែលនៅអំមិនមានខូចគុណភាពអីទេគ្រាន់តែវាមិនពណ៌សម្បល់មិនស្រស់ស្អាតហ្នឹងគឺគេមិនយកចាគេមិនឲ្យយើងងំចូលតែយើងបែរជាងំចូលសម្រាមប្រទេសគេមកវិញបាទ រៀបជាកញ្ញាដល់កញ្ញាបានលើកឡើងខ្ញុំគ្រប់គ្រងចំណុចមួយដែលគេសិក្សាអំពីគុណភាពចាននៅកសិផលនីមួយៗដែលមុននឹងនាំចូលតើកាន់ប្រទេសរបស់គេមុននឹងផ្គត់ផ្គង់នៅលើទីផ្សាររបស់គេព្រោះថាគេបារម្ភណាស់អំពីសុខសវត្ថិភាពបោជិការក្នុងបាទប្រទេសរបស់គេបាទជាពិសេសគឺការផ្នែកសុខភាពនឹងតែម្ដងប៉ុន្តែក៏មានកំណីមួយដែរតកតោនឹងឈួយនឹងឈួយបាទ នៅពេលដែលត្រូវការផលិតផលកសិផលបាទដើមបំផောင်းម្ល៉ៃចាបំផောင်းចំនួនដើម្បីអីជំរញការផលិតដាំដោះចាតើនៅពេលចាក់ស្ដែងគឺដូចជាកាលនេះទេចឹងអញ្ចឹងបានន័យថាតើយើងអាចទៅវិភាកមើលបានទេថាតើតម្រូវការពុតប្រកាសរបស់គេនឹងវាវាពុតនៃអ្វីដែលគេបំផောင်းនោះទេជួនកាលឯណាទៅតម្រូវការក្នុងស្រុករបស់គេដែលចង់នាំចូលតែមួយតោនទៅពីរតោនទេចា ប៉ុន្តែគេបំផោងតម្រូវការនោះឲ្យឡើងដល់20ដងចាអញ្ចឹងនៅពេលដែលយើងជំរឹងការផលិតនោះពេលដែលយើងជំរឹងការផលិតអញ្ចឹងបានគេថាការគត់គងវាហួសពីតម្រូវការអញ្ចឹងគឺយើងត្រូវបង្ខំចាត់បន្តៀបម្ល ாய் ដើម្បីទៅឲ្យស ਾਲ ផលិតផលឬក៏កសិផលចានេះដល់ពេលទៅម្ល ாய் នៅលើមាត់គេចា nè anh lựa hay tới ខ្ញុំមិនយកអញ្ចឹងបងប្អូនមានហ្មិចមានតែបថុយលក់ទៅតែថោកទាំងថ្លៃគឺលក់ឲ្យកុំឲ្យថាខាត់ដើមមកយីហ្អ යි ណាស់ស្មៅដើមឬក៏ខាត់តិចតួមកឲ្យខាត់ច្រើនពេកនេះនេះគេថាថាតម្លៃនៅលើមាត់គេនៅលើប្របោមមាត់គេណាបាទហើយសួរថារបាញ់គាត់បង្ខំចិត្តចាក់ចាល់ព្រោះថាវាគ្មានទីផ្សារតម្លៃទីផ្សារនៅក្នុងស្រុកខ្មែរអញ្ចឹងហ៎បើគាត់បង្ខំចិត្តទុកគឺមានតែខាត់បងមជ្ឈបាយដឹកបញ្ជូនទៀតខាត់ពេលវេលាទៀត ខាតលុយកាក់ក្នុងការខែរដ្សាទៀតអញ្ចឹងហ្នឹងគួរតែធ្វើយ៉ាងម៉េចចាតើនឹងខ្ញុំឆ្លាតចេះបញ្ជូលលក់នៅរីទធនីភ្នំពេញប្រុងប្រៀបហើយអ្នកខ្លះហ្នឹងក៏លក់បានរហូតដល់មួយថ្ងៃ1000 2000ដុល្លារស្វាយអីតែក៏ទិញភាសាតុងក៏អញ្ចឹងគឺឃើញថាបងបងទ្រួយផលិតមិនមើលតើស្វាយកាលមាននៅភាសាតុងក៏នឹងយកមកពីណា បាទយកមកវិបប្រទេសជិតខាងឬក៏យកមកវិនិមន្តក្នុងស្រុកយើងនៅប្រទេសកម្ពុជាព្រោះនេះខ្ញុំឃើញដឹកទាំងឡានទាំងឡានមកឆ្លងកាត់ព្រំដែនពីណាមកហើយណាចាសសង្ឃឹមថាមិនមែនរបស់វៀតណាមហើយស្រាប់របស់យើងយកចាក់ចោលស្រាប់យកទៅទៅជាយកចូលរបស់គេចានេះខ្ញុំខ្លាចតែចំណុចហ្នឹងទេដូចយើងដឹងលឺហើយថារបស់ដែលនាំចូលមកពីប្រទេសជិតខាងគឺសត្តមានជាគីមីចាហេតុអីក៏យើងនៅតែបន្តគាំទ្រទៀត តែក៏មិនបន្តគាំទ្រកសិផលរបស់ផ្នែកផងបន្តវិជីវរៈមួយចំនួនលោកក៏បានលើកឡើងថាមកពីតម្រូវការហ្នឹងវាមិនសមជាមួយនឹងការគ្រប់កងព្រោះការនាំចូលពីស្រុកក្រៅមកហ្នឹងគឺតម្លៃវាថោកជាងការទាំងនៅក្នុងទីផ្សារស្រុកខ្មែរព្រោះថាការនាំចូលគេផលិតលឿនគីមីគ្រប់កងគ្រប់តម្រូវការចាអញ្ចឹងគឺតម្លៃវាថោក ប៉ុន្តែការដំដោះក្នុងសំណសម្ភារយើងប្រើជីធម្មជាតិរយៈពេលវាយូរបែបអញ្ចឹងគឺផ្លៃដើមនៃការផលិតហ្នឹងឯងវាថ្លៃអញ្ចឹងត្រូវបង្ខំចិត្តលក់ថ្លៃដើម្បីចំណេញអញ្ចឹងនៅពេលដែលការពោរប្រជែងនៃលំអងទីផ្សារវាមានវាមិនមានសមតអញ្ចឹងនៅពេលដែលអ្នកទិញតើលក់បន្តគាត់ត្រូវជឿរើសហើយនៅផលិតផលណានេះក៏ផលិតទីដើមណាដែរវាមានលំអងថោកក្នុងការចំណេញងាយស្រួលនឹងចំណេញបាទ អញ្ចឹងជីវរដ្ឋក៏ដូចជាបាទឈ្មោះខ្មែរនេះគាត់គាត់សោកស្ដាយមែនទែនអញ្ចឹងគាត់សូមអំពាវនាវទៅមនីយោថាសូមឲ្យបាទមន្ត្រីកសិកម្មក៏ដូចជាបាទក្រសួងកសិកម្មមេតាមើលពីចំណុចនេះផងបាទមេតាមើលត្រង់ថាគាត់មានទឹកចិត្តក្នុងការដំដោះហើយសូមបាទមានទឹកចិត្តក្នុងការបង្កើតទីផ្សារប្រឡងទលាសម្រាប់ប្រពកគាត់ផងដើម្បីកម្ចាត់ដូចជាថ្ងៃនេះអញ្ចឹង បាទចាកសិផលរបស់យើងតម្រុំតាបានគឺវាមានថ្ងៃ1ខែ1ឆ្នាំកញ្ញានេះខ្ញុំឆ្ងល់របបហ្នឹងបងប្អូនយើងទទួលបានកសិផលទុនផលច្រើនលើណាគឺត្រូវតែចាក់ចោលចោលខូចចោលអញ្ចឹងហ្នឹងគេយ៉ាងម៉េចមិនថាទៅសក់នៅដាក់ត្បងចាលពៅនៅកំពុងចានចាមានច្រើនមែនតើនៅតកតងករណីបងប្អូនជាកណ្កគាត់ ຕົກចោលស្អុយឫស្សាតែគ្មានទីផ្សារចុះហេតុអីក៏រំបាយការចេតនាចូលមកក្នុងមាលាត្រីសាច់ក្នុងមួយឆ្នាំមួយឆ្នាំរាប់ម៉ឺនតោនចារាប់ពាន់លានដុល្លារចាប៉ុន្តែបើជាក្នុងស្រុកយើងនេះបងប្អូនយកតែចាក់ចោលសាគ្មានទីផ្សារទៅវិញបាទគឺវាមានមូលដ្ឋានកញ្ញាដូចយើងដឹងហើយចន្លងមកធម្មតាផលិតផលហើយជាផលិតផលដែលមានសក្តានុពលរូបរាងស្អាតចាបាទ ហើយយ៉ាពេលនៃការຕົកនឹងក៏បានយូរបាទអញ្ចឹងហេតុបានជាកជាកសិកររបស់យើងជេតទៅຕົកឲ្យវារលួយចោលចាក់ចោលព្រោះថាផលិតផលដែលជាផលិតផលកសិកម្មរបស់ប្រជាជាតិអញ្ចឹងយឹងຕົកអត់បានយូរដូចជាគីមីទេចា៎បាទអញ្ចឹងបើຕົកអត់បានយូរអ ндай វាស្អុយរលួយអ ндай ចាក់ចោលទៅដើម្បីឲ្យបាទខាងក្រសួងឬក៏មន្ត្រីពាក់ព័ន្ធអ្នកធរឬក៏មន្ត្រីទាំងអស់នោះ មកឃើញពីការឈិះចាប់របស់ជាកសិករផងចាបាទដល់ការត្រឡំទៅគឺយើងមានត தய ដែលទទួលនាំចូលស្វាយកៅរមៀតពីខ្មែរតែនិស្សិតមិនបានលើកថាដូចមានប្រទេសកូរ៉េមួយទៀតដែរឥឡូវហ្នឹងណាបាទគាត់ទទួលនាំចូលស្វាយកៅរមៀតពីពីប្រទេសកម្ពុជាចុះចំណុចនេះតើយើងមិនដែរដោយសារតែបញ្ហាអីតើជាខੰងកូរ៉េគេមិនធាន់ឃើញជាក្តុកគូ ដល់ទិញស្វាយគេហូមិពីយើងតាមទៅសារគុណភ្ញៀវយើងវានៅមិនស្ដង់ដាឬក៏មានសាធិធិកីមីឬក៏យ៉ាងម៉េចចានេះខ្ញុំចង់ដឹងមែនតើអីបញ្ហាហ្នឹងចាបាទកន្លងមកធ្លាប់មានបរិមានលើកឡើងថាបាទសារជាតិគីមីមិនមែនត្រូវបានចាក់ចូលក្នុងដាំឬក៏ការទៅបាញ់ទៅលើកផ្លាយនោះទេពេលខ្លះការរីកខ្យល់ក៏កញ្ញាក៏អាចផ្ដងនៅសាជាតិគីមីដែរជាពិសេសអាថងខ្មៅយើងហ្នឹង បាទឬក៏ប្រភេទការវិចតមួយប្រភេទឬក៏ច្រើនប្រភេទទៀតដែលយើងមិនដឹងថាវាបង្កប់នៅសារធាតុគីមីអានឹងហើយដែលគេ scan ទៅគេឃើញថាមានទាំងសារធាតុគីមីនៅក្នុងក្រពះនៅក្នុងសាច់អញ្ចឹងទៅណាកញ្ញាអញ្ចឹងហ៎សួរថាប្រសិនបើគេគិតថាគេនាំចិញ្ចឹមនៅផលិតផលដែលចែកតូនជាមួយនឹងគីមីមកឲ្យសត្វយើងហ៎អញ្ចឹងមិនដឹងថាសត្វយើងគីមីអញ្ចឹងគេខំ ជាជាប្រមាណប្រមូលយល់របស់ល្អល្អតើសូកេធ្វើអីចាបាទយើងនេះគឺជាចម្ងល់ហើយចម្ងល់មួយទៀតគឺកដែលបាទកយល់ដឹងរបស់ជាកសិករនៅមានកម្រិតតើតோជាមួយនឹងគាត់មានចែកផ្ទះការដើមហើយបើតើការវិជ្ជារបស់គាត់អាចមានចែកផ្ទះចាបាទអញ្ចឹងសូមស្នើទៅខាងបាទអាដាមវេនសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាទ សុំជួយមើលផងដែលកន្លងមកលោករដ្ឋមន្ត្រីក៏ធ្លាប់លើកឡើងដែរថាលោកក៏មានការឈឺចាប់ដែរជាមួយនឹងការនាំចូលផលិតផលចូលមកបំលែងទីផ្សារស្រុកខ្មែរចាសំខាន់ដែរអីដំកុំឈឺចាប់ត្មាត់អីឯងចាប់ដល់ក្នុងចិត្តចាបាទសុំឲ្យឈឺចាប់ក្នុងចិត្តចាមានស្វែងរកទីផ្សារយ៉ាងណាឬក៏ដោះស្រាយយ៉ាងណាឲ្យទៅហៅថាមានដំឡៃនឹងវាយ